Xong đách đầy chồn sáng, chọn áo bà răng, chui vị này chúc lơ rôn mà xin cân sớ nâng khlèn stock sớ nâng Campuchia. ថាអាយដាមបានកត់ត្រាទុកនៅរាល់អ្វីដែលសម្ដេចតេជោនាយករដ្ឋមន្ត្រីបានចង្អុលបង្ហាញហើយអាយដាមនឹងធ្វើអន្តរាគមន៍លើបញ្ហាទាំងនេះថែមទៀត